រៀនពាក្យ words to learn book book សៀវភៅ pen pen ប៊ិច pencil pencil ខ្មៅដៃ ruler ruler បន្ទាត់ និយាយជាភាសាអង់គ្លេស speak a word in English សៀវភៅ book ប៊ិច pen ខ្មៅដៃ pencil បន្ទាត់ ruler សំអានដងទៀតនិយាយពាក្យជាភាសាអង់គ្លេស speak a words in English សៀវភៅ book ប៊ិច pen ខ្មៅដៃ pencil បន្ទាត់ ruler បន្តទៅមេរៀនបន្ទាប់អានប្រយោគភាសាអង់គ្លេស read English sentences អានប្រយោគភាសាអង់គ្លេស read English sentences This is a book This is a book នេះគឺជាសៀវភៅ This is a book នេះគឺជាសៀវភៅ This is a pen This is a pen នេះគឺជាប៊ិច This is a pen នេះគឺជាប៊ិច This is a pencil នេះគឺជាខ្មៅដៃ This is a pencil នេះគឺជាខ្មៅដៃ This is a ruler This is a ruler នេះគឺជាបន្ទាត់អូខេអញ្ចឹងសូមអានម្ដងទៀតរៀនអានប្រយោគភាសាអង់គ្លេសបាទគ្រូធ្វើច្រឡំមាត់អានប្រយោគភាសាអង់គ្លេស read English sentences read English sentences អានប្រយោគភាសាអង់គ្លេស This is a book This is a book នេះគឺជាសៀវភៅ This is a pen នេះគឺជាប៊ិច This is a pen នេះគឺជាប៊ិច This is a pencil នេះគឺជាខ្មៅដៃ This is a ruler នេះគឺជាបន្ទាត់អូខេអញ្ចឹងយើងចូលទៅមេរៀនបន្ទាប់ទៀតបងប្អូនអនុវត្តខ្លួនឯងម្ដងទៀតអូខេអញ្ចឹងអនុវត្តរៀនពាក្យ words to learn អូខេ
ok chứng con an tam ní ok châu ta an vật tập tiết nì dây chia phía sau ông kể speak a word in English siêu phờ bịch máu đầy bon tọt ok để lấy con cho tới ăn what rồi dục mà đón an pro dục phía sau ông kể read English sentences an pro dục phía sau ông kể read English sentences ok anh Khmer ok chẳng là kêu an ơiបន្ទាប់ពីកូនអានហើយលោកគ្រូសូមអានបញ្ជាក់ This is a book នេះគឺជាសៀវភៅแล้วកូនអានខាងក្រោមនៅប្រយោគទី2តែខ្មែរគេឥឡូវគ្រូអានឲ្យបន្ទាប់ពីអានហើយ This is a pen នេះគឺជាប៊ិចទៅប្រយោគទី3អូខេអនុវត្តអានអូខេគ្រូចាប់ផ្ដើមអានឲ្យ This is a pencil នេះគឺជាខ្មៅដៃអនុវត្តប្រយោគទី4អូខេអានមកខ្មែរគ្រូអានThis is a ruler នេះគឺជាបន្ទាត់អូខេអញ្ចឹងមេរៀនកូននៅថ្ងៃនេះយើងចប់ប៉ុណ្ណឹងហើយរៀនអានម្ដងហើយម្ដងទៀតហើយជួយចុច Subscribe នៅ Channel បាទលោកគ្រូផងចំពោះមិត្តអ្នកសិក្សាភាសាអង់គ្លេសបាទកម្រិតដំបូងឬក៏កម្រិតមធ្យមបាទអរគុណច្រើនជម្រាបលា